ាពីម្សិលមិញកម្លាំងនគរបាលនាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ក្រសួងមហាផ្ទៃបានឆ្មក់ចូលដើម្បីធ្វើការត្រួតពិនិត្យនៅក្នុងការដ្ឋានសំណង់មួយកន្លែងដែលស្ថិតនៅក្រៅនឹងស្ថានទូតអាមេរិកដើម្បីរកពលករបរទេសខុសច្បាប់ប្រតិបត្តិការនោះគឺដឹកនាំដោយលោកឧត្តមស្នេហ៍តូអុកហៃសេឡាប្រធាននាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ក្រសួងមហាផ្ទៃនិងលោកមាសច័ន្ទពិសិដ្ឋប្រារិយអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញនិងកម្លាំងស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញព្រមទាំងអាជ្ញាធរដែនដីការបើកប្រតិបត្តិការរករកម្មករបរទេសខុសច្បាប់ដែលជាប្រតិបត្តិការលើកទី2នេះធ្វើឡើងក្រោយពីសម្បត្តិកិច្ចរកឃើញថានៅទីតាំងការដ្ឋាននោះមានកម្មករទាំងបរទេសនិងខ្មែរសរុបចំនួន143នាក់ក្នុងនោះគឺមានជនជាតិវៀតណាម31នាក់ហ្វីលីពីន7នាក់កូរ៉េ12នាក់និងអង់គ្លេសម្នាក់និងខ្មែរ90នាក់ទោះបីជាយ៉ាងណាក៏ដោយនៅក្នុងប្រតិបត្តិការនេះមិនបានខកខានកម្មករណានោះទេព្រោះតែកម្មករទាំងនោះគឺថាសុទ្ធតែមានឯកសារគ្រប់គ្រាន់ជាមួយគ្នាកម្លាំងសម្បត្តិកិច្ចចម្រុះក៏បានធ្វើការណែនាំដល់មេការសំណងសូមគុំទទួលជនអន្តោប្រវេសន៍មកធ្វើការងារហើយបើមិនស្ដាប់តាមការណែនាំទេនោះនឹងនាំឲ្យសម្បត្តិកិច្ចខកខានហើយត្រូវបណ្ដឹងចេញពីប្រទេសកម្ពុជាបន្ទាប់ពីសម្បត្តិកិច្ចរកឃើញថាពួកគេមិនមានឯកសារត្រឹមត្រូវ